នេះគឺជាស្នាដៃសិល្បៈថ្មីរបស់តារាសម្ដែងនិងជា VJ អាលីយ៉ាមានការងារបើកឆាកដំបូងសម្រាប់ឆ្នាំ 2017 ក្រោយពីនាងជួបរឿងរ៉ាវជីវិតស្នេហាជូរចត់កាលពីពេលកន្លងមកនាងបានថតរូបនិងវីដេអូផ្សព្វផ្សាយពាណិជ្ជកម្មថ្មីនៅសន្តាគារប្រណិត Heritage Suites Hotel នៅលើទឹកដីនៃខេត្តសៀមរាបក្រោយជួបរឿងស្មុគស្មាញក្នុងជីវិតតារាសម្ដែងស្រីនិង VJ អាលីយ៉ាបានឲ្យដឹងថាទទួលបានការងារសិល្បៈថ្មីមួយគឺជាការផ្ដល់ឱកាសបើកឆាកការងារសិល្បៈជាថ្មីនាងថាម្ចាស់សន្តាគារ Heritage Suites Hotel បានអញ្ជើញនាងជាតារាកិត្តិយសដើម្បីថតរូបនិងសម្ដែងក្នុងឈុតផ្សព្វផ្សាយសម្រាប់សន្តាគារនេះដោយបូករួមទាំងការផ្ដល់ឱកាសឲ្យនាងស្នាក់នៅសន្តាគារនេះជាច្រើនថ្ងៃក្នុងឱកាសថ្ងៃបុណ្យទិវានៃក្តីស្រឡាញ់កន្លងទៅសន្តាគារនេះស្ថិតនៅជិតវត្តពោធិ៍លង្កាសង្កាត់ស្លក្រាមខេត្តសៀមរាបនាងបានបញ្ជាក់ថាការថតត្រូវបានធ្វើឡើងជាមួយក្រុមអ្នកជំនាញផលិតមកពីប្រទេសហ្វីលីពីនដោយតម្រូវឲ្យនាងថតនៅគ្រប់សកម្មភាពបង្ហាញពីសេវាកម្មជាច្រើនរបស់សន្តាគារប្រណិតមួយនេះទាំងទិដ្ឋភាពនៃការស្នាក់នៅនិងការបម្រើសេវាកម្មជាច្រើនទៀតនៅក្នុងសន្តាគារតារាស្រីដែលធ្លាប់រងគ្រោះព្រោះអំពើហិង្សាបង្ហាញពីអារម្មណ៍រំភើបផងដែរជំវិញការផ្ដល់ឱកាសរបស់ម្ចាស់កម្មវិធីក៏ដូចជាម្ចាស់សន្តាគារដែលបានស្វែងយល់និងលើកទឹកចិត្តផ្ដល់តម្លៃដល់សិល្បករដោយផ្ដល់ការស្នាក់នៅជាច្រើនថ្ងៃដោយឥតគិតថ្លៃសម្រាប់នាងក្នុងថ្ងៃបុណ្យនៃក្តីស្រឡាញ់ផងដែរអ្វីដែលនាងកាន់តែមានកម្លាំងចិត្តក្នុងការបន្តការងារនោះគឺក្រោយពីបុគ្គលិកសន្តាគារខាងលើបានស្វាគមន៍រួសរាយរាក់ទាក់និងសុំថតរូបជាអនុស្សាវរីយ៍ជាមួយគ្នាជាដើមសូមជម្រាបថាក្នុងឱកាសឆ្នាំថ្មីនេះតារាសម្ដែងស្រីនិង VJ អាលីយ៉ានឹងទទួលបានការងារសិល្បៈជាថ្មីហើយនាងក៏បួងសួងឲ្យឆ្នាំថ្មីនាំមកនៅអ្វីដែលថ្មីសម្រាប់នាងផងដែរនាងរំពឹងដែរថាស្នាដៃសិល្បៈថ្មីរបស់នាងនឹងទទួលបានការគាំទ្រច្រើនពីមហាជន